ចឹងអានេះយើងគ្រាន់តែលាបលើដងខ្លួនរបស់យើង ក្រអូបជាប់តែម្ដងក្រអូបក្លិនខ្លាំងខ្លាំងជាងអាលើកមុនទៀតបងប្អូនជាប់ជាងអាលើកមុនអានេះទៅតែចេញថ្មីទៅតែចេញថ្មីក្លិនក្រអូបឈ្ងុយក្រអូបជាប់ក្លិនចាអានេះពី10ម៉ោងក៏នៅតែជាប់ដែរចានៅជាប់បន្តហើយអានេះប្រភេទបាញ់អញ្ចឹងយើងបាញ់លើស្បែកon cloth and on body. Yeah. Yes អញ្ចឹង sure on you ឥឡូវឲ្យខាងនេះខាងខាងបរោះគេបាញ់spray on you yes គេមាន style របស់គេបាញ់ហ៎បងប្អូនណាចា Okay. So like this and that one. ក្អូបខ្លាំងក្អូបខ្លាំងហ៎បងប្អូនណាសុទ្ធ100%ចាលំដាប់គឺថា grade វា A ហើយលំដាប់ VIP ហ្មងសូមបញ្ជាក់គឺបុគ្គលិកគាត់អ្នកលាបនេះគឺថាល្អវិសេសវិសាលណាក្អូបជាប់ហើយខ្ញុំសូមបញ្ជាក់អាទឹកអប់មុននិងទឹកអប់ក្រោយបន្តិចអញ្ចឹងទឹកអប់នេះទៅតែមកចេញថ្មីទៅបានប្រហែល2 3ថ្ងៃនេះទេបងប្អូនណាណាអញ្ចឹងវាមានគុណភាពក្អូបតែបើបងប្អូនអាកំងអាសាមុននេះអានេះរៀងរើសបន្តិចបើអានេះអត់ងាយរើសទេអានេះប្រើបានទូទៅក្លិនល្អប៉ុន្តែបើអានេះរើសបើអ្នកចូលចិត្តខ្លាំងមែនតើអានេះអាវគ្គមុនប៉ុន្តែអានេះមកវគ្គក្រោយតែធានាថាសុទ្ធ100%បងប្អូនណាចេញពីអារ៉ាប់រួមឌូបៃផ្ទាល់តែម្ដងអញ្ចឹងបងប្អូនកុំភ្លេចធ្វើការកំងលេខទូរស័ព្ទលេខបូក971 895 276 9ខ្ញុំនឹងទៅសេលេខទូរស័ព្ទនៅលើវីដេអូនេះផងដែរហើយបងប្អូនចង់បានកំងក្រែមដែលជាប់ទឹកអប់ដែលសុទ្ធហើយសម្រាប់គូស្នេហ៍ដែលលាបទៅបងប្អូនសម្រាប់គូស្នេហ៍យើងលាបទៅជាប់ហើយក្លិនក៏អូបបើគាត់អ្នកធ្វើការការ៉ាអូខេឬក៏រត់តុកឬអីផ្សេងផ្សេងគឺក្លិនចេញមកតាក់ទាញតែម្ដងគេហៅទឹកអប់មុនស្នេហ៍ហើយមួយទៀតឆ្នាំថ្មីសេរីសួស្តីប្រើទឹកអប់មានលាបមានសំណាងលួយចូលឈឹបឈឹបដូចខ្ញុំអញ្ចឹងតាំងពីលាបទឹកអប់តាំងពីប្រើគ្រឿងក្រែមយើងប្រើត្រូវឃើញហើយមាសពាក់ពេជ្រពាក់ពេញខ្លួនបងប្អូនណាកុំភ្លេចតម្លាក់លេខទិញតែម្ដង។